ធ្ងន់កហើយធ្ងន់កហើយឥឡូវខ្ញុំ viral ទៀតហើយណាឥឡូវប្រមូលសរុបសេចក្តីណាបន្ទាប់ពីវីដេអូរបស់ខ្ញុំចេញទៅមកវីដេអូថាអត់ចង់ឲ្យបើកច្រកណាឲ្យបិទឲ្យចិត្តឈឹងបណ្ដោយណាឥឡូវគ្រប់ទូរទស្សន៍ប៉ុស្តិ៍ថៃហ្នឹងយកខ្ញុំទៅចុះផ្សាយទាំងអស់ហើយប្រជាជនគេហ្នឹងគឺឃើញការនិយាយរបស់ខ្ញុំហ្នឹងគឺមានការមិនពេញចិត្តជាខ្លាំងណាពួកគេគិតថាការគម្រាមមិនបើកច្រករបស់គេហ្នឹងគឺធ្វើឲ្យប្រជាជនខ្មែរយើងហ្នឹងគឺខ្លាចណាតែក៏ពិតប្រជាជនខ្មែរយើងគឺមានតែថារីករាយយើងទាំងអស់គ្នាមានកំពុងតែខ្លាចថាដល់ពេលដែលបើកច្រកខ្លាចអាពួកតំណែងផ្សេងផ្សេងហ្នឹងវាហៀចូលមកណាអាដល់គេគេខ្លាចថាតំណែងរបស់គេហ្នឹងគឺចូលមកគុតគង់បំពេញតម្រូវការឲ្យយើងមានការហូបចុករងៃថាក្របបិទច្រកហ្នឹងយើងអត់មានអីហូបនេះរងៃគេគិតចឹងហើយដល់ពេលខ្ញុំចេញទៅវាដូចជាបច្រាស់មួយគេព្រោះថាជាក់ស្ដែងស្រុកខ្មែរចឹងគឺអញ្ចឹងប៉ុន្តែវាវាទទួលអត់បានទេកន្លែងចំណុចហ្នឹងហើយគេឥឡូវរៀលដាលខ្លាំងណាស់ជេស្ថានទូតជប៉ុនចូលទៅក្នុង page Facebook របស់ស្ថានទូតទៅជេជប៉ុនទៅស្អីណានេះគិតទៅឲ្យសឹងមកប្រទេសហើយបើសិនមិញបើសិនមិញសិនមិញខ្ញុំគ្រាន់តែថាឆ្លើយតបជាមួយវាណារោពេលឆ្លើយមិនបានរោពេលឆ្លើយមិនបានជាង10វីដេអូបងប្អូនជិះឡានបដាឆ្លើយពួកច្រើនណាឃើញទៅថាអាបយអាបយអាបយបើកមកឃើញពេញ feed Facebook របស់ខ្លួនឯងបងអញ្ចឹងបើថាពួកអានឹងវាអង្កែបមែនណាហើយឥឡូវគេថាវិធីសាស្ត្ររបស់គេណាគេបិទច្រកឥឡូវមានអាមួយនោះគេចេញមកនិយាយថាមិនលើស2ខែទេខ្មែរយើងនឹងចលាចលដូចនេប៉ាល់ណានិយាយពីថាចេញមកមួយមួយបងប្អូនអើយអស់និយាយហ្មងហើយមួយទៀតគេយកអាខ្មែរយើងដែលលួចចូលទៅហ្នឹងគេយកអាហ្នឹងឯងគេឃើញរូបភាពទាំងអស់ហ្នឹងគេថាខ្មែរយើងឥឡូវគឺកំពុងតែដាច់ពោះណាខ្មែរយើងឥឡូវគឺកំពុងតែដាច់ពោះរោអីស៊ីអត់បានណាគេយកអារូបកម្មករយើងដែលថាលួចចូលទៅស្រុកវាហ្នឹងហើយយកអាហ្នឹងឯងយកមកវាយប្រហារយើងយកមកមើងងាយយកមកជន់ឈ្លីយើងហើយខ្ញុំក៏បានផ្ដាំទៅវិញដែរថាអ្នកឯងឈប់ជួលទៅណាបើអ្នកឯងឈប់ជួលគេលេខទៅហើយណាហើយមួយទៀតតកែតកែដែលថាគាត់ទេហៅឯណាឲ្យជួយទៅប្រាប់ពួកតកែអ្នកឯងទាំងអស់ហ្នឹងណាឈប់បញ្ឈប់ការទេហៅណាពួកអ្នកដែលឡើងទៅវិញហ្នឹងគឺសិតតែថាទេតាកតងជាមួយតកែភ្លាមភ្លាមបងប្អូនដូចដឹងស្រាប់ហើយបងប្អូនអ្នកប្រើបុគ្គលិកណាកាលណាតែខ្វះបុគ្គលិកគេយកអ្នកថ្មីមកវាដែលធ្វើបានដូចអ្នកចាស់ដល់អញ្ចឹងនៅថៃរងថ្ងៃគឺវាមានអាការតម្លើងខារ៉ែងណាតកែខ្លះគាត់អត់មានអ្នកខ្លះគឺទេមកទេមកកូនចៅចាស់អីចឹងឲ្យឡើងទៅវិញថាបើអ្នកជិះយន្តហោះបានហ្នឹងគឺចេញសបុតយន្តហោះចេញអីឲ្យអាអ្នកឡើងតាមលួចចូលទៅហ្នឹងក៏គេជួយជាថ្លៃផ្លូវថ្លៃអីឲ្យអីចឹងណាតឡើងប្រាក់តឡើងអីឲ្យដល់អញ្ចឹងទៅពួកគាត់មួយចំនួនហ្នឹងគឺគាត់អត់ចង់ចាប់ផ្ដើមនៅស្រុកខ្មែរយើងទេណាមកដល់ទៅការងារថាវាមិនដូចអ្វីដែលថាគាត់ធ្លាប់ធ្វើមួយចំនួនតូចក៏លួចឡើងទៅវិញហ្នឹងហើយយើងឃើញរូបភាពរូបភាពទាំងអស់ហ្នឹងដែលគេយកមកមើលងាយហើយគេយកមកវាយតម្លៃខ្មែរយើងទាំងប្រទេសណាគេថាខ្មែរយើងកំពុងតែដាច់ពោះងាប់ណាតែអញ្ចឹងអាហ្នឹងគេថាជាយុទ្ធសាស្ត្រយុទ្ធសាស្ត្រសំខាន់របស់គេណាគឺការបិទច្រកកុំឲ្យតំណែងរបស់គេហ្នឹងចូលស្រុកខ្មែរណាតែតំណែងរបស់គេចូលស្រុកខ្មែរខ្មែរយើងមានអីហូបនេះអូយកចិត្តបងប្អូនហើយអូរងថ្ងៃមានតែខ្លាចទៅថៃវ៉ាន់វាហូរចូលអាគេគេខ្លាចអីវ៉ាន់គេហៀចេញមកមកដល់យើងទៅយើងមានអីស៊ីអូ OK បងប្អូនក៏មិនអ្នកមួយ